ជ័យយោជ័យយោសម្ដេចធិបតីនាយករដ្ឋមន្ត្រីប្រកាន់ផ្លូវការបើកាលឋានថ្មីថ្ងៃ5សីហាព្រះជីកាមេរ៉ាហ្វូណនដែលជួជ័យយោជ័យយោកម្ពុជាកម្ពុជាដឹកនាំរដ្ឋាយុទ្ធសាស្ត្របញ្ញាកោនដ៏ល្អអង្ចាសម្ដេចមហាបវរធិបតីជ័យយោជ័យយោកម្លាំងសាមគ្គីបងប្អូនមូលមីទូទាំងរដ្ឋថាដោយគុណសម្ដេចដៃជូមហេមីជាតិប្រជាបានសុខសួស្រីជ័យយោជ័យយោសុខសន្តិភាពវរពោពេញព្រៀងក្នុងដែនសីមាខ្មែរអភិវឌ្ឍក្រុងសែចំការរួមការពារការពារសន្តិភាពជ័យយោជ័យយោដែលជួដែលជាដែលជួយោបាយឈ្នះឈ្នះសម្ដេចដែលជួបញ្ចប់សង្គ្រាមខ្មែរជាស្ថាពរពលរដ្ឋត្រេកអរអរគុណសម្ដេចជ័យយោជ័យយោសម្ដេចធិបតីគុណណែគៀងវៃទទួលភារកិច្ចបន្តដឹកនាំសកម្មជានិច្ចសកម្មជាលោកជាគ្រាប់ពេជ្រយុវជនជំនាន់ក្រោយឈ្នះឈ្នះសម្ដេចដែលជួបបញ្ចប់សង្គ្រាមខ្មែរជាស្ថាពរពលរដ្ឋត្រេកអរអរគុណសម្ដេចជ័យយោជ័យយោសម្ដេចធិបតីគុណណែគៀងវៃទទួលភារកិច្ចមួយមួយបន្តដឹកនាំសកម្មជានិច្ចសកម្មជាលោកជាគ្រាប់ពេជ្រយុវជនជំនាន់ក្រោយជ័យយោជ័យយោសម្ដេចធិបតីនាយករដ្ឋមន្ត្រីប្រកាន់ត្រូវការ